បងប្អូនមានស្បែកខ្មៅស្រអាប់ស្បែកសមិនស្មើគ្នាហើយចង់ជំរុះកសិកាស្បែកងាប់នេះជាវីដេអូសម្រាប់បងប្អូន Scrub ដ៏មានប្រសិទ្ធភាពនិងងាយស្រួលធ្វើបំផុតដោយប្រើគ្រឿងផ្សំងាយៗដែលអាចជួយឲ្យស្បែកសពេញមួយតួខ្លួននិងផ្ដល់ឲ្យស្បែកភ្លឺទន់រលោងនិងសស្អាតក្នុងរយៈពេលខ្លីប៉ុណ្ណោះអ្វីដែលបងប្អូនត្រូវការមានដូចជាអំបិលម៉ត់កោសជួយឲ្យស្បែកសទឹកក្រូចឆ្មាច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរបៀបប្រើប្រាស់សូមស្ក្រាប់ថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយរបស់បងប្អូនសូមស្ក្រាប់យ៉ាងហោចណាស់ឲ្យបាន3ទៅ5នាទីនៅលើផ្នែកនីមួយៗរួចទុកចោលរយៈពេល5ទៅ20នាទីបន្ទាប់មកម៉ាស្សាថ្នមៗរួចលាងទឹកចេញកុំភ្លេចលាបឡេឬក្រែមផ្ដល់សំណើមដល់បងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅភ្លឺរលោងនិងសស្អាតជាងមុនបើប្រៀបទៅនឹងដៃម្ខាងទៀតខ្ញុំប្រកាសថាបងប្អូននឹងឃើញផ្លែតាំងពីការប្រើប្រាស់សប្តាហ៍ដ